เนี่ยได้แต่គាត់មានកូនបកាយខំសម្បាហើយចិត្តវាបំបីរបស់របរនៅពេលដែលគាត់អត់សុបាយចិត្តសមមកទីនេះវិញនិយាយត្រង់ទៅបន្ទាប់ពីយើងចេញទៅធ្វើការនៅហត់ពេញមួយថ្ងៃមកហើយយើងទៅដល់ផ្ទះខ្លួនកូនយើងពងដេកអនុកនីលខំក្រោតដែលអត់ហេតុផលអារម្មណ៍យើងជាម្ដាយបន្ទាប់ពីចេញពីធ្វើការងារហត់ហើយទៅដល់ផ្ទះយើងឃើញសភាពបែបហ្នឹងច្បាស់ណាស់តែយើងនឹងខំអូតូម៉ាទិកហ្មងហើយច្បាស់ណាស់តែពេលដែលយើងខំហើយខ្លួនយើងទៅទប់អត់ចូលវាប្រកាសស្រែកស្ដីថាឲ្យគាត់ហើយបន្ទាប់ពីយើងស្រែកស្ដីថាឲ្យគាត់ហ្នឹងយើងប្រកាសជំនាញវិបដិសារីដោយសារតែពាក្យសម្ដីយើងដោយប្រការណាមួយអញ្ចឹងតែបើសិនជាយើងព្យាយាមលួងលោមពួកគាត់ច្បាស់ថាពួកគាត់នឹងបានចិត្តឲ្យធ្វើអញ្ចឹងតទៅទៀតខ្ញុំបានលើអ្នកម្ដាយជាច្រើនបានចែករំលែកអំពីកំហឹងរបស់កូនគាត់ទៅកាន់គ្នាទៅវិញទៅមកអញ្ចឹងណាអំពីកំហឹងនៃក្មេងៗហ្នឹងអញ្ចឹងទៅប៉ុន្តែអ្នកទាំងអស់គ្នាជាម្ដាយត្រូវដឹងថាការខឹងសម្បារបស់កូនខ្លះវាមិនមែនជាផលអាក្រក់អីគ្រាន់តែគាត់អត់ទាន់បានរៀនពីរបៀបគ្រប់គ្រងអារម្មណ៍របស់គាត់អីចឹងទៅដំណោះស្រាយគឺសាមញ្ញនិងងាយស្រួលបំផុតដោយអត់មានការវាយដំត្រឹមខេតក៏ការស្ដីបន្ទោសស្រែកដាក់កូនអីទេគ្រាន់តែអ្នកទាំងអស់គ្នាមានសភៅជំនួយជីវិតនេះនៅក្នុងដៃឯងគឺជាការស្រេចមកកុមារដែលមានអាយុក្រោមពី10ឆ្នាំហើយយើងងាយស្រួលបង្ហាត់បង្ហាញខ្លាំងមែនតើហ្មងគ្រាន់តែយើងមានសភៅជំនួយជីវិតនៅក្នុងដៃអ្នកគ្នាបានឃើញចឹងយើងមានរូបភាពគំនូរជីវចលដ៏រស់រវើកអញ្ចឹងក្មេងៗក៏ចូលចិត្តខ្លាំងមែនតើហើយជាមួយនឹងលាយឡំដល់អក្សរច្បាស់មាន colorful អញ្ចឹងទៀតក្មេងៗគាត់ប្រកាសជារីករាយមើលអានឹងដោយអត់ធុញទ្រាន់ហ្មងអ្នកទាំងអស់គ្នាអញ្ចឹងការដែលគាត់មើលច្រើនអានច្រើនគាត់នឹងយល់ពីន័យនីមួយៗគាត់ចេះគ្រប់គ្រងអារម្មណ៍របស់គាត់ចេះអភិវឌ្ឍនៅអាកប្បកិរិយារបស់គាត់ពីមួយចំណុចទៅមួយចំណុចអ្នកគ្នាបានឃើញចឹងក្នុងនេះគឺយើងបានបង្ហាត់បង្ហាញបង្រៀនអស់លេីឡំជាមួយនឹងអក្សរឬក៏តុក្កតាឈូសបែបនេះក្មេងៗគាត់ងាយស្រួលរៀនគាត់សប្បាយនៅក្នុងការរៀនដែលអត់មានយើងនឹងបង្ខំគាត់ឲ្យគាត់ចូលចិត្តមើលឯងហ្មងដោយសារតែសភៅនេះយើងបានឆ្នៃឡើងមកមានតុក្កតាមានជាលក្ខណៈឈូសអញ្ចឹងអក្សរក៏ដូចជា color ក្នុងនោះយើងដាក់ឲ្យក្មេងមើលទៅអត់សាមឲ្យគាត់ចូលចិត្តមើលសភៅអញ្ចឹងការចំណាយពេល15នាទីរៀងរាល់ថ្ងៃដើម្បីអានសភៅនេះកូនយើងនឹងផ្លាស់ប្ដូរដល់ខ្លួនឯង180ដឺក្រេដែលអ្នកនរគ្នានឹកស្មានដល់ហ្មងគាត់នឹងអត់យំឬក៏បោះរបស់ចោលទៅពីដោយការមុនឯគាត់នឹងស្ដាប់សម្ដីយើងដោយការដែលយើងចំណាយពេលផាត់រៀនគាត់តាមសភៅនេះទៅអ្នកនរគ្នាដូចខ្ញុំនិយាយអញ្ចឹងគឺមានអក្សរច្បាស់មានច្បាប់វិន័យត្រឹមត្រូវនៅក្នុងសភៅនេះហើយយើងមានរូបភាពមានពណ៌ color ដែលមើលទៅអត់សាមគ្នាអញ្ចឹងយើងគាត់ក្មេងៗគាត់ចូលចិត្តហើយពេលគាត់អានជក់ទៅគាត់យល់ពីន័យក្នុងហ្នឹងទៅគាត់អាចបង្ហាត់បង្រៀនចិត្តខ្លួនគាត់ហ្នឹងឲ្យយល់តាមនឹងដែរអញ្ចឹងណាហើយពួកគេនឹងថាជាក្មេងដែលមានវិន័យនៅលើខ្លួនឯងហើយក៏ដូចជាក្មេងដែលមាន IQ ខ្ពស់ដូចគ្នាយ៉ាងនេះវាមិនគ្រាន់តែជាសភៅធម្មតាវាគឺជាស្ពានចម្លងរបស់អ្នកទាំងអស់គ្នាជាមួយនឹងកូនអ្នកទាំងអស់គ្នាកុំឲ្យអាកប្បកិរិយាឆៅឆាវរបស់ពួកគាត់បំផ្លាញអនាគតរបស់ពួកគាត់អញ្ចឹងបើអ្នកទាំងអស់គ្នាចង់បានសភៅនេះអាចឆានបញ្ចូល page របស់យើងបានណាហើយអាចសួរនាំព័ត៌មានបន្ថែមក្នុងនោះយើងអាចពិភាក្សាជាមួយគ្នាបាន